សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Bunly Tech Tip នៅក្នុងវីដេអូនេះយើងទៅធ្វើការ react ទៅលើក្រុមហ៊ុន Xiaomi ដែលធ្វើការសហការជាមួយនឹងក្រុមហ៊ុន Leica ហើយខ្ញុំបានធ្វើការ post ដែលថា Leica រត់ចេញពី Huawei យ៉ាងឡើយគេបែកគ្នា នេះគឺជា official post ចេញពី CEO របស់ក្រុមហ៊ុន Xiaomi តែម្ដង បាទអញ្ចឹងគឺគាត់ មានសញ្ញាកាន់ដៃចេះមួយអានឹងប្រហែលជា Xiaomi 12 Ultra define moment the new era បាទហើយគេមាន logo គ្នារវាង Leica ហើយនឹង Xiaomi Xiaomi គឺជាក្រុមហ៊ុនដ៏ខ្លាំងរបស់ប្រទេសចិន Leica គឺជាក្រុមហ៊ុនដ៏ខ្លាំងរបស់ ប្រទេសអាល្លឺម៉ង់ ដែលជាក្រុមហ៊ុនធ្វើ lens ធ្វើ optic អញ្ចឹងទៅ អញ្ចឹងឥឡូវនឹងគេធ្វើការសហការគ្នាហើយ ហើយ Leica ពីមុនមកហ្នឹងគឺគេសហការជាមួយនឹង ហើយតាមពិតទៅគឺយើងអាចថាគេសហការយកទៅ brand ក៏ថាបានដែរប៉ុន្តែអា lens Leicaនឹងពេលខ្លះទៅវាអាចជួយមែនបាទជាពិសេសហ្នឹងគឺចំណាំងផ្លាត flare តាមរយៈបទពិសោធន៍របស់ខ្ញុំដែលខ្ញុំបានធ្វើការតេស្តជាមួយនឹង ប្រើទូរស័ព្ទធម្មតាដែលអត់មានអុបតិចរបស់ហ្សៃឬក៏ឡៃកាទេឧទាហរណ៍ iPhone ជាក់ស្ដែងបាទអញ្ចឹងហ្វ្លែច្រើនហ្វ្លែហ្នឹងគឺអាក្រក់មើលពេលខ្លះហើយការឲ្យកលឿនហ្នឹងក៏វាបែបផ្សេងចេញពីអុបតិចរបស់ Samsung ដែលគាត់មានស្ដាប់ក្នុងទូរស័ព្ទឯងប្រកបឬក៏ iPhone អញ្ចឹងទៅហើយនេះក៏ជាofficial post មួយផងដែរចេញពីCEO របស់ក្រុមហ៊ុន TSMC មិនមែនតម្លើងដោយ Samsung ទេអញ្ចឹងប្រហែលជាល្អជាងមុន ទៅលើ heat performance ពួកវាទៅលើការ optimization ពួកវាផ្សេងៗអញ្ចឹងយើងឃើញថាទីមួយក្រុមហ៊ុន Xiaomi បានធ្វើការសហការជាមួយនឹង Leica ទី 2 ក្រុមហ៊ុន Xiaomi នឹងប្រើ chip Snapdragon 8 Plus Gen 1 ទី 3 យើងនឹងធ្វើការកលេចមើលទៅលើ Xiaomi 12 Ultra នេះគឺជា official report ចេញពី GSM Arena យើងអាចយកជាការបានហើយទៅលើការបរិឆេទនៃការបញ្ចេញរបស់ Xiaomi 12 Ultra ហ្នឹងគឺនៅខែ 7 ខាងមុខនេះឯងបងប្អូនឥឡូវហ្នឹងគឺខែ 5 ថ្ងៃ 27 អញ្ចឹងមួយខែកន្លះទៀតដល់ហើយអ្វីដែលថ្មីនៅលើ Xiaomi 12 Ultra ហ្នឹងគឺខ្ញុំចាប់អារម្មណ៍ខ្លាំងបំផុតហ្នឹងគឺពាក់ព័ន្ធទៅនឹងកាមេរាហ្នឹងឯង Xiaomi officially announced partnership with Leica first jointly develop phone arrive in June yes នោះគឺជា 12 Ultra ហ្នឹងឯងប៉ុន្តែខ្ញុំឃើញព័ត៌មានមួយចំនួនគេនិយាយថាប្រហែលជាមាន 12S Pro ណា Xiaomi 12S Xiaomi 12S Xiaomi 12S Pro ទៀត ដែលចេញ ohm Mi 12 Ultra សេរីកម្ពស់របស់គាត់នឹងឯង A 12 Ultra ហ្នឹងគឺជាសេរីផុតលេខរបស់គាត់តែម្ដងខ្លាំងមែនទែន ហើយ A 12 S ហ្នឹងគឺជាទូរស័ព្ទដែល ជួសជុលចំណុចខ្វះខាតតិចតួចនៅលើ Xiaomi 12 12 Pro អញ្ចឹងទៅ តែ design ដូចគ្នា វា អត់ខុសគ្នាទេ ប៉ុន្តែ A Ultra នេះបាត់ copy មែនទែនតែម្ដង design សាហាវ ឥឡូវយើងធ្វើការមើលទៅលើ design របស់ Mi 12 Ultra ហ្នឹងសិន នេះគឺជារូបភាពរបស់ Xiaomi 12 Ultra module camera វិញហ្នឹងគឺមើលទៅអំណាច ហើយមើលទៅធំល្អមែនទែន ខ្ញុំក៏ចូលចិត្តការ design បែប camera អញ្ចឹងដែរ មើល Galaxy យើង Galaxy ក៏ស្អាតដែរ អត់បញ្ហាទេ ប៉ុន្តែនេះគឺអំណាចជាង បើសិនតាមរូបភាពមើលទៅ ហើយប៊ូតុងពណ៌ក្រហមទៀតណា ដាក់ប៊ូតុងអញ្ចឹងមក លុយ ដើម្បីវាបែងចែកដាច់ពីប៊ូតុងផ្សេងៗ ប៊ូតុងបាត់បើកណានេះ បងប្អូនឃើញហើយ និយាយទៅស្អាត ស្អាតមែនតែម្ដង ជាពិសេសគឺទៅលើ កាមេរ៉ា setup វាធំអញ្ចឹង អញ្ចឹងវាអំណាចណាបងប្អូនទាំងអស់គ្នា ខ្ញុំនឹងបងប្អូនគិតដូចខ្ញុំដែរទេ ហើយអេក្រង់ពួកវានឹងគឺកោង បងប្អូនឃើញហើយ កោងដូច Galaxy យើងអញ្ចឹង វាទាន់សម័យម្យ៉ាងដែរ អ្នកខ្លះគេចូលចិត្តអេក្រង់កោងទៅ អ្នកខ្លះគេចូលចិត្តអេក្រង់រៀបស្មើទៅ តែបើថាសួរខ្ញុំ ខ្ញុំចង់បានអេក្រង់កោងជាង ណា បាទបងប្អូនមើលបាន នេះគឺជារូបវានឹងឯង ហើយឥឡូវយើងទៅធ្វើការមើលទៅលើ video render ពួកគេតែម្ដង បាទនេះគឺជាវីដេអូដែលគេធ្វើការ render ឲ្យយើងមើល wow ពណ៌សស្អាតម្យ៉ាងដែរអានេះក៏ស្អាតម្យ៉ាងដែរបាទស្អាតហើយបងប្អូនណាអត់លេងសើចទេការ design របស់វាអេក្រង់វាគឺរៀបពេញស្អាត
លៀតល្អមែនទែនតាមដងហើយកាមេរ៉ាខាងក្រោយហ្នឹងមិនបាច់និយាយទេអំណាចដូចខ្ញុំនិយាយអញ្ចឹងណា powerful មែនទែនតាមដងហើយ Xiaomi កាមេរ៉ាគាត់ល្អ Xiaomi អត់អន់ណាបងប្អូន Mi 12 Pro ក៏ខ្លាំងដែរមិនបាច់ Mi 12 Pro ទេមើលទៅដល់ Mi 10 Pro ដែលខ្ញុំតេសគឺជាទូរស័ព្ទដែលមានកាមេរ៉ាល្អផុតលេចសម្រាប់ live ប៉ុណ្ណឹង Mi 10 Pro ល្អមែនទែនកុំចូលតម្រុំ Mi 12ចូលតម្រុំ Mi 11ដឹងល្អប៉ុណ្ណាទៅហើយសម្រាប់ខ្ញុំជួយចិត្តcolor cyan processing របស់ Xiaomi យើងសូមធ្វើការ confirm ខ្លះខ្លះពាក់ព័ន្ធទៅនឹង specification របស់ Xiaomi 12 Ultra ទី1គឺវានឹងមកជាមួយនឹង chip Snapdragon Gen 8 Plus Gen 1អានឹងជា chip ថ្មីមួយទី2វាមកជាមួយនឹង lens Leica ទី3វាមានការ design ស្រដៀងទៅនឹង Mi 11 Ultra អញ្ចឹងប៉ុន្តែវាដាក់កាមេរ៉ានឹងវារៀងទំនើបជាងមុនបន្តិចហើយវា powerful ជាងមុនបន្តិចផងដែរហើយនៅក្នុងកាមេរ៉ានឹងដែរ Xiaomi 12 Ultra អាចនឹងប្រើជាមួយនឹង sensor របស់ក្រុមហ៊ុន Sony ដែលមានទំហំ50 megapixel ពីមុនមក Mi 11 Ultra គេប្រើ sensor របស់ក្រុមហ៊ុន Samsung ហើយឥឡូវហ្នឹងគឺត្រឡប់ទៅ Sony វិញអញ្ចឹងប្រហែលជាមិនដឹងមិនណាមិនដឹង Samsung ល្អជាង Sony Sony ល្អជាង Samsung បងប្អូនគិតទៅនេះគឺជាព័ត៌មានទ្រូទ្រូដែលខ្ញុំចង់ចែកចម្លែកនៅក្នុងវីដេអូនេះបាទអញ្ចឹងបងប្អូនមិនអាចយកវាជាផ្លូវការដល់ប៉ិតប្រកបមួយទេវាគ្រាន់តែជាព័ត៌មានបៃតងតែប៉ុណ្ណោះបាទអញ្ចឹងអរគុណណាស់សម្រាប់ការទស្សនាជួបគ្នានៅឱកាសក្រោយបាយបាយ